เรียมช่วงไหนนี่ไกลนะคือไว้ใดไว้ใดให้ตอดกันมวยយល់ថាសិតស្វាញ់មកអពុននេះសិតស្វាញ់ណាហើយជួបជាមួយរៀមច្បងដែលធ្លាប់តែល្បីធ្លាប់តែឃើញគាត់ប្រកួតការពីយើងនៅស្ទើកម្លាំងស្ទើគីឡូបាទទល់ពេលនេះគេឈ្មោះរៀមច្បងស័កសមនឹងអ្វីដែលគេល្បីអត់ស័កសមហ្មងដោយសារគាត់ជាក ලා ករមួយរូបដែលខ្លាំងដែរខ្លាំងដែរបាទចំណុចពិសេសនៃចំណុចល្អរបស់រៀមច្បងម្នាក់នេះកន្លែងណាគឺវាយដៃវាយដៃហើយទាត់កាត់មួយមួយបាទអញ្ចឹងការប្រកួតថ្ងៃនេះលទ្ធផលនេះបងអូនយល់មិនដែរគឺខ្ញុំទទួលយកបានបងដោយសារយើងខួតសិតស្វាញ5ទឹកពេញ5ទឹកពេញដូចគ្នាបាទអញ្ចឹងអរគុណហើយចុងក្រោយនេះមានអីបណ្ដាំផ្ញើដល់ប្រិមិត្តដែលគាំទ្របងអូនក្នុងការតាមដានខ្លួនថ្ងៃនេះបាទខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលគាំទ្រតាមដានខ្ញុំពីដំបូងរហូតដល់ឥឡូវហើយជាពិសេសចង់ឲ្យបងប្អូនគាំទ្រខ្ញុំឲ្យតែខ្លាំងខ្លាំងទៀតខ្ញុំនឹងគាំទ្រអស់ពីសមត្ថភាពរបស់ខ្ញុំនឹងខំប្រកួតឲ្យបានល្អជាងមុនទៀត
บ่าขอบคุณมากครับ